អរគុណព្រះជាម្ចាស់អរគុណបានប្រទានអាហារមកផែនដីនេះឲ្យទូលបង្គំញ៉ាំក្នុងនាមព្រះយេស៊ូវអាមែនគឺចឹងតែអរគុណព្រះជាម្ចាស់ហើយចាំមើលពេលគ្រូឲ្យបន្ទុកយើងឬក៏ពយាពេលការប្រឡងយើងដោយសារគ្រូអណិតយើងទេប៉ុន្តែបើយើងឈឺហើយតាមពិតត្រូវបានបន្ទុកសូននោះហើយពេលប្រឡងបាក់ឌុបឆ្នាំនោះខ្ញុំរៀនពេទ្យឆ្នាំទី1កូនសិស្សវាផឹងជីកង់ទៅប្រឡងហើយវាធ្លាក់កលុកបាក់កកង់បាក់ជុងធ្រូងនេះហ្នឹងហើយបាក់កកង់ផោះទៅជុងធ្រូងហ្នឹងដល់អញ្ចឹងស្លាប់យកមកពេទ្យធំដល់ពេលយកមកពេទ្យធំមានបាននេះណាមានបានប្រឡងអីអត់បានប្រឡងទេបើដីពេទ្យហ្នឹងហើយប្រឡងតែ3ថ្ងៃទេហើយតម្រុំវាជាវិញមកអាទិត្យអញ្ចឹងផុតការប្រឡងហើយម៉ែឪហ្នឹងក៏ទៅសុំអាកន្លែងអនុរក្សគេជម្រាបថាកូននោះពីគ្រូថ្នាក់ឲ្យយកសពតពេទ្យទៅឲ្យយើងណាគ្រូថ្នាក់បាក់កកងបុកធុងហើយទៅអនុរក្សអង្ការហ្នឹងជំនាន់ហ្នឹងគេប្រឡង2ដងគេហៅប្រឡងលើកទី1ប្រឡងលើកទី2អញ្ចឹងអនុរក្សគេថាចាំស្នើសុំទៅថ្នាក់លើឲ្យវាទៅប្រឡងលើកទី2ទៅព្រោះប្រឡងលើកទី2ក្រោយហ្នឹងប្រហែលជា2ខែទៀតដូចថាអ្នកធ្លាក់លើកទី1អញ្ចឹងគេឲ្យប្រឡងលើកទី2អញ្ចឹងហើយអ្នកដែលប្រឹងហ៊ានជ្រុលជ្រុលអត់ហ៊ានដេកដល់ពេលប្រកាច់ទៅអាហ្នឹងគឺវាសាយចូលពេទ្យអត់បានប្រឡងឡើយទេលោកគ្រូដាក់តាច់ការទេធ្វើដាក់ត្រូវទីសម្មីហើយថ្ងៃនេះទុំធ្វើជាភ្លឺម៉ោង4ដល់ខាងធ្វើចង់បានលេខ1តែឥឡូវលោកគ្រូនិយាយរឿងរៀនប្រកាយតិចបើកូនឯងលេខចុងក្រោយគេបំផុតលេខ100ហើយគេបានលេខ1ហើយបានលេខ1ហើយចូលប៉ែតហើយបានលេខ100ហើយដេកផ្ទះហ្នឹងហើយតើមួយណាអូនមួយណាយកផ្ទះហើយយកផ្ទះហើយវាដាក់ទី6ឆ្នាំហ្នឹងចូលទីលោកបណ្ឌិតយងគីចូលគាត់និយាយថាមនុស្សដែលឈ្នះគេគឺជាមនុស្សដែលទ្រាំបានយូរជាងគេមួយនាទីទ្រាំបានយូរជាងគេមួយនាទីដូចថាកូនឯងហឹបទឹកប៉ុណ្ណឹងគ្នាអាណាហឹបបានយូរជាងគេឈ្នះដល់ហឹបទៅយើងអត់គ្រោកសោះដល់អនុធំលែងបានហើយមិនគ្រោកអាហ្នឹងមួយហើយដល់ពេលស៊ីម្ទេសខ្ញុំឃើញភ្នាល់ស៊ីម្ទេសគឺដាក់ម្ទេសមកថាសអញ្ចឹងគេថ្លឹងគីឡូដូចថា3គីឡូម្ទេសអញ្ចឹងណាអូអញ្ចឹងគេស៊ីទៅអញ្ចឹងម្ទេសវាមិនថយចំនួនគីឡូនៅលើថាសថយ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 អញ្ចឹងទៅដល់ពេលចំនួនគីឡូនៅលើថាសថយថយថយហ្មងថាអស់2គីឡូអស់2គីឡូកន្លះអីហើយអានោះវាធំលែងបានប្រហែលខ្លាំងពេកវាចុចប៊ូតុងក្រហមផាំងយកទឹកដោះគោមកកាយនៅលើតុកហ្នឹងផឹកហើយគ្រោកដៃចាញ់ដល់មួយទៀតហ្នឹងធំហើយវាចេះតែស្រឡឹងមើលជុំវិញខ្លួនវាគេគ្រោកអស់នៅវាចាំមើលគេគ្រោកអស់នៅវាស៊ីម្ទេសហ្នឹងតាមពិតវាស៊ីបានតិចជាងឯងតែវាចាំមើលគេគ្រោកហ្នឹងណាវាវាចេះតែធំស៊ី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 ដល់ពេលគេស៊ីបានច្រើនជាងក៏មិនដែរគេធំលែងបានគេចាញ់គេចុចប៊ូតុងក្រហមគ្រោកត្បាត់គ្រោកត្បាត់ចាំក្រោយវាស៊ីបានតែ2គីឡូវាឈ្នះដែរហេតុអីមិនបានវាឈ្នះមើលគិតមើល
អាគេស៊ីបាន12គីឡូក្លាយចាញ់ហេតុអីមើលឆ្លើយមើលមកវិគីធំហលអត់បានយល់យល់អញ្ចឹងកូនឯងត្រូវចាំថាពេលដែលធ្វើការងារក្តោយទៅរៀនក្តោយអ្នកជាប់លេខ1ក្តោយជាប់លេខ2ក្តោយនៅក្នុងសាលាដល់ពេលទៅធ្វើការឲ្យគេឧទាហរណ៍ទៅធ្វើការឲ្យគេគេឲ្យយាមផ្ទះមកយកតោភ្លឺឧទាហរណ៍អញ្ចឹងចុះហើយស្រាប់តែយាមបានតែពាក់កណ្ដាលអាធិធិដេកលក់បាត់មិនធំអត់បានធំល្ងួយអត់បានហើយតែអញ្ចឹងម្ចាស់ផ្ទះគេឃើញតាមកាមេរ៉ាសវត្ថិភាពដេកលក់បាត់ឲ្យមកយាមផ្ទះមកយាមដេកអញ្ចឹងដកចោលជប់ជួលយល់យល់យល់អាអញ្ចឹងលោកគ្រូនិយាយបែបហ្នឹងគាត់ឯងត្រូវយល់អាហ្នឹងអញ្ចឹងជាការពិតលេខច្រើនលេខតិចអីកុំបាច់ស្ដាយទេស្ដាប់តនេះប្រឡងឲ្យទៅជាប់បានទៅជាប់នឹងយោហើយជាប់ទៅបានឡើងឋានៈហើយយល់បើកូនឯងបានបានសរសើរក៏ដាក់ពេញផ្ទះមានស្រីម្នាក់នៅប្រទេសចិនថ្ងៃមុនឃើញគេសាយខំប្រឹងមែនតើទិញផ្ទះបងម្លោះហើយខំប្រឹងទិញឡានបងម្លោះឲ្យកូនរៀនសាលាថ្លៃដល់ចុងក្រោយដឹងស្រាប់តែយប់ឡើងអត់ធ្វើបានដេកខំធ្វើការងារទាំងយប់ទាំងថ្ងៃយកការងារមកធ្វើនៅផ្ទះទៀតមកយប់មកយប់ដេកបានប្រហែលជា3ម៉ោង4ម៉ោងអស់ដល់ពេលស្រាប់តែធ្លាក់ខ្លួនឈឺទៅពិនិត្យមើលកើតមហារីកដល់កើតមហារីកទៅទៅអាយុជាង30ស្លាប់អាផ្ទះក៏បងមិនធាន់ដាច់អាឡានក៏បងមិនធាន់ដាច់អញ្ចឹងខាងធនាគាររបស់អូទាំងអស់ហើយខ្លួនឯងក៏ងាប់យល់ដូចគ្នាយ៉ាងណាមិញខ្លួនយើងមានទ្រព្យធំប៉ុណ្ណាយកប៉ុណ្ណឹងទៅមិនបាច់ទៅលោភទេហ្នឹងផ្ទះហ្នឹងអា1 100,000 ដុល្លារអញមានលុយតែ500អញបងម្លោះមួយខែ200ស៊ីអត់ស៊ីឃ្លានណាបង20ឆ្នាំអីដាច់ហើយចុះបើថ្ងៃមួយយើងគ្រោះថ្នាក់បាក់ដៃបាក់ជើងធ្វើការអត់កើតអាហ្នឹងធនាគាររបអូយកផ្ទះហ្នឹងទៅបាត់ដល់ខ្ញុំនិយាយអញ្ចឹងខ្ញុំថាខំរោមើលអត់ខំបានផ្ទះមកនៅហើយណាខំទៅស៊ីណោះចាំទុកយកលុយមកទុកដេកស៊ីមានបាក់ដេកស៊ីហ្នឹងមកមកឃើញហ៎អូយមកធ្វើបន់កូនណាកូនណាគេញ៉ៃគាត់ប្រហែលខែទីមកទូខែទៅញ៉ៃស៊ីថៃយកទៅថៃបើកូនទៅស្អើលេងនៅផ្ទះមើលកូនកូនស្រីអីកូនតោះតែព្រៃប្រពន្ធទៅពេលទៅផ្ទះបានទៅឲ្យព្រៃនៅនៅខែកូននៅផ្ទះហ៎កូនថែមទៅឲ្យកូនអាចារ្យទៅ2ឆ្នាំ12ចប់កូននៅទីនេះគ្រូណាពួកម៉ាក់វិញបុកគ្នាវិញមើលមកទៅអូកូននោះលោកគ្រូវិញគាត់កូនណាបែកជ្រុយឲ្យនៅមើលប៉ិនអានេះនិយាយទៅវាមិនដឹងយ៉ាងម៉េចដែរប៉ិនតែកាលហ្នឹងឡានពេទ្យនោះវាប្រញាប់ទៅយកអាអ្នកគ្រូណានោះពេលទៅមានតែបុកអាក្មេងពីរនាក់ហ្នឹងឆ្លាប់ហើយបន្ទាប់មកកងឡានពេទ្យហ្នឹងក៏រត់ហើយក្រោយមកបានអាយដាមសុនថលដោះបង់ឲ្យគេ 25,000 ដោះរួចទៅហើយក្រោយមកប្រហែលខែអានោះចងកសម្រាប់ខ្លួនបាត់អាកងឡានពេទ្យហ្នឹងវានឹងមានបញ្ហាអីយើងអត់ដឹងទេព្រោះវាចងកសម្រាប់ខ្លួននឹងជាចំណុចមួយដែលយើងមិនដឹងដែររឿងខាងផ្លូវភ្លឺផ្លូវងឹតអីតែវាសោកស្ដាយដែរវា
អានោះវាបើកឡានវាចង់និយាយថាវាចង់ជួយគេបើតាមចិត្តយើងមើលវាជន់ឡាន100%អត់មានទេហើយវាមកពេលកូវីដហ្នឹងក៏វាប្រឹងដែរវាប្រឹងធ្វើការពេលកូវីដហ្នឹងខ្លាំងណាសឹងថាយប់ថ្ងៃទៅរហូតមកហើយដល់ពេលមកចែកដល់នេះគ្រូថ្នាក់ប៉ះក្មេងហ្នឹងទៅក៏គ្នាធ្លាក់ទឹកចិត្តដែរដោយសារគ្នាប្រឹងហើយប៉ុន្តែវាចែកដល់ថានិយាយចាំថាសួយបានទេហើយដល់ពេលមកចុងក្រោយតបពីអៃដាំដោះបញ្ហារឿងគ្រូថ្នាក់ហ្នឹងមកក៏វាមិនដឹងការមានបញ្ហាឯបានជាវាសម្រាប់ចិត្តចងកោមឡាប់ខ្លួននឹងមកដឹងដែរនឹងអញ្ចឹងថា